្តិសាស្ត្រចលនានេះស្ដាប់ជាទីមេត្រីបន្តីលង្វែកដ៏រឹងមាំរបស់ខ្មែរនាបុរាណសម័យត្រូវសៀមវាយកបានដោយប្រើល្បិចខ្ចីដៃខ្មែរឲ្យបំផ្លាញកំពែងរំព័ន្ធទីក្រុងនេះដោយដៃខ្មែរខ្លួនឯងជាបន្តទៅនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅការបាក់បែកក្រុងលង្វែកនៅចុងសតវត្សទី16ដូចតទៅអតីតដែលប្របាទមហិន្ទ្រាជាព្រះសិទ្ធាដារីសម្បត្តិព្រះអង្គទ្រង់អភិសេកព្រះរាជបុត្រជាបងព្រះនាមព្រះជ័យជេដ្ឋាដែលមានព្រះជន្ម11ព្រះវស្សាឲ្យឡើងសោយរាជស្នងដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះជ័យជេដ្ឋារាមាធិបតីដែលអ្នកប្រវត្តិវិទូច្រើនហៅថាព្រះជ័យជេដ្ឋាទី1ដោយព្រះជ័យជេដ្ឋាធិបតីទ្រង់នៅក្មេងពេកអំណាចទាំងអស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ព្រះឧបយោរាជានុសិទ្ធគឺព្រះមហិន្ទ្រាជាព្រះសិទ្ធាជាព្រះបិតាព្រះអង្គដដែលឯកសារពង្សាវតារមហាបុរសខ្មែរសរសេរថាដោយសារការប្រព្រឹត្តអំពើមិនសមរម្យមានការរំលាយព្រះពុទ្ធបដិមានិងលើកកូនក្មេងឲ្យសោយរាជគ្រប់គ្រងព្រះនគរដូច្នេះការក្តៅក្រហាយក៏កើតមានឡើងហើយបង្កជាភាពវឹកវរចលាចលគ្រប់ទីកន្លែងក្នុងព្រះនគរព្រះរាជពង្សាវតារបន្តថាប្រផ្ទុលអាក្រក់បានកើតមាននៅគ្រប់ទិសទីព្រះខ័នឡើងស្នឹមតាំងពីត្រីសូរហូតដល់គូលទាំងសងខាងអានទឹកសម្រាប់ព្រះមហាក្សត្រនៅភូមិបណ្ណនខេត្តបាត់ដំបងរីងហួតអស់រលីងទឹកសម្រាប់មន្ត្រីល្អអខាប់ខួរហើយទឹកសម្រាប់រាជឡើងក្រហមច្រាលដូចឈាមដំបូឃ្លាំងមឿងនៅខេត្តពោធិ៍សាត់ប្រែរិចរិលអស់ព្រះអត្តរស់ក្នុងវត្តព្រះពុទ្ធលីលាក់ខេត្តបរិបូរមានឈាមហូរចេញពីព្រះអរាព្រះពុទ្ធសយ៉ាខេត្តអសន្ទុកមានឈាមហូរចេញពីព្រះបាទមានស្រមោចលីងដេញមិនចេះសោះរីឯព្រះពុទ្ធសិយះខេត្តបសានត្រង់ព្រះបាទនិងព្រះអរាមានហូរឈាមព្រះអេសូព្រះនរាយវត្តវិហារសួរមានឈាមហូរចេញតាមព្រះនេត្រព្រះជ័យបាក់មែកនៅទិសខាងកើតលាក់នឹងលាក់ម្យ៉ាងទៀតដែលមានចិត្តប្រមាថគិតថាសៀមមិនអាចមានកម្លាំងវាយកបន្ទាយលង្វែកបានហើយជឿថាសៀមរៀងចាលែងហ៊ានលើកទ័ពមកទៀតផងខ្មែរមួយចំនួនទាំងមន្ត្រីទាំងរាជទាំងរេពលបាននាំគ្នាកាប់ឆ្ការព្រៃឫស្សីដើម្បីរើសយកប្រាក់ដួងដែលសៀមបោះចូលទៅមុនពេលពួកនេះដកទ័ពថយក្រោយចាញ់សង្គ្រាមកាលពីលើកមុនចំណែកខាងសៀមវិញក្រោយពីបានដំណឹងថាព្រះសិទ្ធាមានសតិពំប្រកដីនគរកម្ពុជាកើតចលាចលគ្រប់ទីកន្លែងហើយគុំឫស្សីដែលជារបងយ៉ាងក្រាស់របស់បន្ទាយលង្វែកនោះត្រូវខ្មែរកាប់ឆ្ការបំផ្លាញអស់ជាច្រើនលើផងនៅឆ្នាំ1593ព្រះនរិន្ទ្រសូស្ដេចសៀមក៏លើកទ័ពចំនួន 150,000 នាក់ឯកសារខ្លះថា 29,000 នាក់និងដំរីច្រើនពាន់ចូលមកវាយលុកប្រទេសកម្ពុជាជាថ្មីម្ដងទៀតព្រះមហិន្ទ្រាជាព្រះសិទ្ធាទ្រង់ជ្រាបដំណឹងនេះក៏ទ្រង់បានបញ្ជាឲ្យលោកវីឡូសូជនជាតិព័រទុយហ្គាល់ជាប្អូនថ្លៃរបស់ព្រះអង្គទៅតាក់ទងសុំជំនួយពីអ្នកកាន់អំណាចព័រទុយហ្គាល់នៅម៉ាឡាកាក៏ប៉ុន្តែពួកនេះមិនអាចមកជួយខ្មែរបានឡើយព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដូច្នេះព្រះសិទ្ធាក៏ទ្រង់ងាកទៅតាក់ទងពួកអេស្ប៉ាញ៉ុលនៅហ្វីលីពីនវិញដោយទ្រង់បញ្ជាឲ្យលោកវីឡូសូនាំព្រះរាជសាររបស់ព្រះអង្គទៅជូនលោកទេសាភិបាលអេស្ប៉ាញនៅក្រុងម៉ានីលក៏ប៉ុន្តែលោកទេសាភិបាលអេស្ប៉ាញ៉ុលក៏ពុំអាចបញ្ជូនទ័ពមកជួយខ្មែរបានទៀតព្រោះពេលនោះលោកក៏កំពុងតែរៀបចំកងទ័ពទៅវាយយកកោះមូលុក
ក៏ប៉ុន្តែក្រោយពីទេសាភិបាលចាស់ជាឪពុកអនិច្ចកម្មទៅលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីជាកូនក៏បានបញ្ជាទ័ពមកកម្ពុជាក៏ប៉ុន្តែទ័ពជំនួយរបស់អេស្ប៉ាញបានមកដល់បន្ទាយលង្វែកក្រោយពីដែលសៀមវាយលុកយកបន្ទាយនេះបានរួចជាស្រេចទៅហើយចំណែកខាងទ័ពសៀមវិញបន្ទាប់ពីបានជោគជ័យលើកម្លាំងទ័ពខ្មែរនៅខេត្តបាត់ដំបងហើយក៏លើកជំរុញមកវាយបន្ទាយខេត្តពោធិ៍សាត់រួចបន្តមកដល់ខេត្តបរិបូរណ៍បន្ទាយរលាប្អៀទៀតដែលឃើញទ័ពសៀមមានចំនួនច្រើនលើសលុបព្រះស្រីសូរិយាពណ៌ដែលជាព្រះឧបយោរាជដែលគង់ការពារក្នុងបន្ទាយរលាប្អៀនោះក៏ដកទ័ពថយចូលមកក្រុងលង្វែកចំណែកព្រះសិទ្ធាវិញលុះជ្រាបថាទ័ពសៀមលើកមកជិតបន្ទាយលង្វែកហើយទ្រង់ក៏នាំព្រះរាជបុត្រព្រះជ័យជេដ្ឋានិងព្រះពញាតន់ព្រមជាមួយនឹងអគ្គមហេសីស្រីស្នំភៀសព្រះអង្គទៅគង់នៅស្រីសន្ធោរួចក្រោយមកទៅស្ទឹងត្រែងហើយទីបំផុតយាងចូលក្រុងវៀងចន្ទប្រទេសឡាវឡានឆាងចំណែកព្រះស្រីសូរិយោពណ៌ជាព្រះឧបយោរាជទ្រង់បាននាំទ័ពក្នុងបន្ទាយលង្វែកវាយប្រយុទ្ធជាមួយខ្មាំងសត្រូវយ៉ាងស្វិតស្វាញសៀមបានឡោមព័ទ្ធបន្ទាយលង្វែកអស់រយៈពេល3ខែតែចូលមិនចោះទីបំផុតព្រះនរិន្ទ្រសូស្ដេចសៀមទ្រង់បញ្ជាឲ្យទ័ពសៀមយកចំបើងជ្រលក់ជ័រទឹកទៅដុតឫស្សីដែលខ្មែរបានគាស់រំលើងទាំងនោះឆេះអស់រយៈពេល3យប់3ថ្ងៃរួចទីសម្រាប់យកបន្ទាយលង្វែកបានតែម្ដងសៀមចាប់បានព្រះស្រីសូរិយពណ៌ឧបយោរាជរបស់ខ្មែរព្រះរាជបុត្រនិងព្រះមហេសីនាំយកទៅស្រុកសៀមផងនៅក្នុងជ័យជំនះដ៏ធំធេងលើខ្មែរលើកនេះសៀមបានដុតបំផ្លាញកំទេចបន្ទាយលង្វែកដែលជាបន្ទាយដ៏រឹងមាំចុងក្រោយរបស់ខ្មែរអស់គ្មានសល់ហើយបានប្រមូលយកឯកសារគម្ពីរដីកាក្រាំងក្បួនខ្នាតដ៏មានតម្លៃផ្សេងៗរបស់ជាតិខ្មែរព្រមទាំងចាប់យកអ្នកប្រាជ្ញរាជបណ្ឌិតកវីសិល្បករជាច្រើនព្រមទាំងបដិមាព្រះគោព្រះកែវជាទីសក្ការៈរបស់ខ្មែរនិងបានគៀគ្រួខ្មែរវល់សែនអ្នកវាបង្ខំយកទៅស្រុកសៀមផងចំណែកខាងព្រះមហិន្ទ្រាជាព្រះសិទ្ធានិងព្រះជ័យជេដ្ឋាជាព្រះរាជបុត្រដែលទ្រង់ភៀសខ្លួនទៅស្ទឹងត្រែងរួចទៅប្រទេសឡាវឡានឆាងនោះទ្រង់មានជំងឺចាញ់ហើយជួបទីវង្គត់ទាំងពីរព្រះអង្គនៅទីនោះក្នុងឆ្នាំនោះទៅខ្ញុំជុនច័ន្ទបុត្រពីជូអាស៊ីត្រៃក្រុងភ្នំពេញទេសៀមបានប្រើល្បិចបាចប្រាក់ដួងចូលក្នុងព្រៃរស្័យនៃបន្ទាយលង្វែកដើម្បីខ្ចីដៃខ្មែរឲ្យកាប់បំផ្លាញព្រៃរស្័យឬយកប្រាក់ដួងនោះគឺដោយសារមូលហេតុនេះសៀមអាចវាយលុកចូលបន្ទាយលង្វែកបាននៅគ្រិស្តសករាជ1593ក៏ប៉ុន្តែសៀមកាន់កាប់បន្ទាយនេះបានប្រហែលតែមួយឆ្នាំប៉ុណ្ណោះក្រោមការដឹកនាំរបស់ព្រះបាទព្រាហ្មណ៍ជើងព្រៃខ្មែរក៏វាយដណ្ដើមបន្ទាយលង្វែកមកវិញបាននៅឆ្នាំ1594ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់នៅព្រឹត្តិការណ៍នេះជូនលោកអ្នកស្ដាប់ដូចតទៅព្រះចៅនរិន្ទ្រសូស្ដេចសៀមក្រោយពីបានជ័យជំនះលើខ្មែរហើយ
ក៏ទ្រង់តែងតាំងមហាមន្ត្រីសៀមនិងពលទាហាន 2,000 នាក់ឲ្យទៅនៅក្នុងស្រុកអដុងដើម្បីត្រួតត្រាកិច្ចការប្រទេសខ្មែរហើយព្រះអង្គទ្រង់នាំរាជពលយាងត្រឡប់ទៅក្រុងអយុធ្យាប្រទេសសៀមវិញពេលនោះសម្ដេចព្រះរាមាធិបតីអង្គនៅខេត្តជើងព្រៃដែលអ្នកផងនិយមហៅថាព្រះបាទរាមាជើងព្រៃដែលជាព្រះញាតិរបស់ព្រះមហិន្ទរាជាព្រះសិទ្ធាទ្រង់បានកេណ្ឌទ័ពទៅវាយកំចាត់ពួកសៀមនៅអដុងនោះឲ្យបរាជ័យហើយដកទ័ពរត់ត្រឡប់ទៅស្រុកវិញអស់ក្នុងឆ្នាំ1594នៃគ្រិស្តសករាជបន្ទាប់មកព្រះអង្គក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះរាមាធិបតីបរមរាជាធិរាជព្រះរាមាធិបតីព្រះរាមជើងព្រៃទ្រង់បានគ្រងរាជតែ3ឆ្នាំប៉ុណ្ណោះក្នុងខែមករាឆ្នាំ1596លោកវីលូសូជាប្អូនថ្លៃព្រះសិទ្ធានិងស្ម័គ្របពួកដែលឯកសារខ្លះថាបានទៅស្រុកកំណើតតែឯកសារខ្លះទៀតថាត្រូវបានព្រះមហិន្ទរាជាព្រះសិទ្ធាបញ្ជាឲ្យទៅសុំជំនួយពីលោកទេសាភិបាលអេស្ប៉ាញ៉ុលនៅហ្វីលីពីនបានត្រឡប់មកប្រទេសកម្ពុជាវិញដោយនាំទាំងកម្លាំងទ័ពជំនួយមួយចំនួនមកផងពេលមកដល់វីលូសូដឹងថាក្រុងលង្វែកបានត្រូវវាយបែកដោយទ័ពសៀមរួចទៅហើយហើយព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះរាជវង្សមួយចំនួនទ្រង់បានភៀសខ្លួនទៅប្រទេសលាវហើយមានព្រះរាជាថ្មីគឺរាមាជើងព្រៃបានឡើងសោយរាជនៅប្រទេសខ្មែរដូច្នោះក៏មានការអាក់អន់ស្រពន់ចិត្តជាខ្លាំងគាត់ជួនជាខែមេសានៃឆ្នាំនោះមានចំនួនរវាងពួកឈ្មួញចិននិងពួកទាហានជើងទឹកអេស្ប៉ាញ៉ុលបានកើតឡើងហើយដែលបានធ្វើឲ្យឈ្មួញចិនប្រមាណ100នាក់ស្លាប់រួចទំនិញទាំងអស់របស់ចិនត្រូវរឹបអូសនោះលោកវីលូសូបានសូមអនុញ្ញាតពីព្រះរាមាជើងព្រៃដើម្បីជួលគាល់ហើយបកស្រាយបំភ្លឺព្រះអង្គអំពីបុព្វហេតុដែលកើតមាននោះក៏ប៉ុន្តែព្រះរាមាជើងព្រៃទ្រង់បានដាក់លក្ខខណ្ឌថាទាល់តែពួកអេស្ប៉ាញ៉ុលសងទំនិញទាំងអស់ទៅពួកចិនសិនទើបព្រះអង្គអនុញ្ញាតឲ្យចូលជួបបានដោយហេតុនោះលោកវីលូសូនិងលោករូវីសបានសម្រេចចិត្តប្រើកម្លាំងទ័ពដើម្បីវាយលុកព្រះរាជវាំងស្រីសន្ធរហើយធ្វើគុតព្រះរាមាជើងព្រៃក្នុងឆ្នាំនោះទៅឯកសារខ្លះទៀតដូចជាព្រះរាជពង្សាវតារមហាបរោះខ្មែរជាដើមបានរៀបរាប់លំអិតពីព្រឹត្តិការណ៍នោះថាកាលបើត្រឡប់មកដល់ប្រទេសខ្មែរវិញហើយដឹងថាព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះរាជវង្សទ្រង់ភៀសព្រះអង្គទៅខេត្តស្ទឹងត្រែងហើយមានស្ដេចថ្មីគឺព្រះរាមាជើងព្រៃទ្រង់ឡើងសោយរាជនៅរាជធានីស្រីសន្ធរដូច្នោះលោកវីលូសូនិងស្ម័គ្របពួកបានធ្វើអបាយកលជាសុំជួលគាល់ព្រះរាមាជើងព្រៃដោយនាំយកកំភ្លើងវែងមួយចំនួននិងកំភ្លើងខ្លីក្រមមាសយ៉ាងល្អដែលខ្លួនទើបនឹងបានមកយកទៅថ្វាយព្រះអង្គដើម្បីសុំជ្រប់កោនបុណ្យបារមីដោយព្រះរាមាធិបតីព្រះរាមាជើងព្រៃមិនបានជ្រាបពីអបាយកលនេះក៏ទ្រង់អនុញ្ញាតឲ្យជួលគាល់តាមសំណើលោកវីលូសូយកកំភ្លើងវែងរបស់ខ្លួន24ដើមដាក់ក្នុងហឹបឲ្យទាហានអេស្ប៉ាញ៉ុលសែងជា12ស្នែងចូលទៅហើយកំភ្លើងខ្លីក្រមមាសនោះលោកវីលូសូកាន់ចូលទៅដោយខ្លួនឯងដល់មុខព្រះភ័ក្ត្រព្រះរាជាហើយក៏លុតជង្គង់ថ្វាយកំភ្លើងក្រមមាសនោះដោយហុចខាងស្វាយកំភ្លើងទៅមុនព្រះរាជាលូកព្រះហោះមកទទួលកំភ្លើងនោះវីលូសូក៏ក្រាស់ថ្វាយខាងត្រែកំភ្លើងរួចក៏កៃក្របកំភ្លើងផ្ទុះឡើងត្រូវព្រះរាមជើងព្រៃសគត់ទៅព្រះរាមាជើងព្រៃទ្រង់ឡើងគ្រងរាជនៅឆ្នាំ1594ហើយទ្រង់សុគត់ដោយក្របកំភ្លើងរបស់អេស្ប៉ាញ៉ុលនៅឆ្នាំ1596នៃគ្រិស្តសករាជនៅរាជធានីស្រីសន្ធរខ្ញុំជុនច័ន្ទបុត្រ VTV អេស៊ីស្រីក្រុងភ្នំពេញ